ប្រុសម្នាក់ហ្នឹងប្រហែលជាគាត់ធ្លាប់មានបញ្ហាខូចខលអីជាមួយញោមស្រីក្បត់ចិត្តញោមស្រីអញ្ចឹងគាត់ដឹងខ្លួនគាត់កែកំហុសហើយប៉ុន្តែញោមស្រីនៅតែរករឿងគាត់នឹងចេះចំចេះហើយមលឹកមលើកតែរឿងអាក្រក់អាក្រក់ហើយគាត់ចេះឆ្ងល់ចុះមិនមិនមើលអាអំពើល្អដែលខ្ញុំកែខ្លួននឹងផងមកមើលតែអាក្រក់ចាំតែអានឹងអញ្ចឹងវានាំឲ្យកើតរឿងមិនចប់មិនចប់មិនហើយណា តែឥឡូវចេះយើងធ្លាប់ធ្វើកំហុសយើងទទួលស្គាល់ទៅខុសកំហុសរបស់យើងបាទយើងរក្សាខ្លួនឲ្យល្អរហូតទៅទៀតទៅណាអាហ្នឹងយើងធ្វើម៉េចឥឡូវយើងទៅលុបមកម៉េចអតីតកាលយើងលុបមិនបានហើយយើងទៅលុបទឹកចិត្តអ្នកដតីថាខ្ញុំលែងខុសហើយហ្នឹងលុបមិនបានទេព្រោះអាហ្នឹងវាដក់ជាប់នៅក្នុងចិត្តគេអាហ្នឹងទី1ទៅទី2 ញាតិញោមដែលនៅក្បែរខ្លួនហ្នឹងក៏គួរប្រយ័ត្នប្រយែងដែរពីព្រោះបើមិនបានថែអាសាពូជល្អដែលទៅម្ដាំថ្មីនេះដែលគាត់ចេះកែប្រែកំហុសមកហើយតម្ហែតម្រង់លើកទឹកចិត្តឲ្យគាត់ល្អតទៅទៀតទៅជាមលឹកមលើកតារឿងក្តៅក្រហាយហ្នឹងគាត់បែរតារឿងក្តៅក្រហាយអាហ្នឹងតាំងទឹកភ្នែកជូតក្បាលជង្គង់យំយែកហើយអេនិយាយអញ្ចឹងមិនមែនបន្ទោសមិនមែនលើកទឹកចិត្តថាឲ្យអ្នកធ្វើខុសហ្នឹងទៅធ្វើខុសវិញទេប៉ុន្តែអាឥទ្ធិពលបរិស្ថានជុំវិញហ្នឹងបកតោបនិស្សយបច្ច័យពាក្យសម្ដីរបស់អ្នកដតីមានឥទ្ធិពលខ្លាំងទៅលើផ្នត់គំនិតចិត្តគំនិតរបស់អ្នកប្រព្រឹត្តហ្នឹងណាបើគ្នាធ្វើល្អហើយដូចថាលើកទឹកចិត្តផ្ដល់បង្ហាត់បង្ហាញតម្រែតម្រង់ទៅទៀតអាហ្នឹងគ្នាមានកម្លាំងចិត្តនឹងធ្វើល្អទៅទៀតប៉ុន្តែបើគ្នាធ្វើល្អហើយដូចថាបំបាក់ទឹកចិត្តគ្នាបន្ទុចបង្អាក់បន្តបង្អាប់នេះអាហ្នឹងវាធ្វើឲ្យគ្នាអត់មានកម្លាំងបន្តអំពើល្អហ្នឹងឧបមាដូចជាថាដាំដើមឈើបដោះពូជមកវាលូតលាស់ខ្ចីអីប៉ុន្តែអត់ថែមជីថែមទឹកផងគ្នាងាប់នៅអាទូចនឹងបដោយយ៉ាងណាអំពើល្អហ្នឹងក៏អញ្ចឹងដែរយើងត្រូវការថែអាសាពីមនុស្សជុំវិញខ្លួនពីបរិស្ថានហ្នឹងទើបយើងបដោះពូជល្អហ្នឹងឲ្យបានប្រសើរខ្ពង់ខ្ពស់ឡើងនិយាយជាសរុបមកវិញយើងវាធ្លាប់មានបាបកម្មរឿងហ្នឹងហើយយើងធ្វើខុសហ្នឹងចាត់ទុកថាជាបាបកម្មយើងហើយឥឡូវកុំតូចចិត្តតូចឆ្លើមអីអាហ្នឹងយើងធ្វើយើងត្រូវទទួលអញ្ចឹងប៉ុន្តែទី2អ្នកដែលនិយាយហ្នឹងក៏គួរប្រយ័ត្នទឹកចិត្តអ្នកធ្វើដែរពីព្រោះតែកាលណានិយាយមិនល្អវាធ្វើឲ្យអ្នកដែលកំពុងតែធ្វើល្អហ្នឹងលែងចង់ធ្វើល្អអាហ្នឹងខាតទាំងសងខាងយើងត្រូវរៀនផ្ដល់លើកទឹកចិត្តផ្ដល់តម្លៃអាហ្នឹងទើបអំពើល្អដែលដុះនៅក្នុងចិត្តអ្នកហ្នឹងនឹងវារីកធំឡើងអត់មានពេលទៅសាងអំពើអាក្រក់វិញទេអនុមោទនាមករយៈពេលក្រោយហ្នឹងដោយសារមានវិបត្តិសេដ្ឋកិច្ចចឹងញាតិញោមមួយចំនួនដូចថាគាត់អូនត្អែរឿងជីវភាពចំណាយចំណូលតឹងដូចថាជួនកាលគាត់ជាពាក់លុយធនាគារអីទាំងទៀតទៅក៏វាមានសម្ពាធផ្លូវកាយផ្លូវចិត្តបាទឥឡូវយើងវាជាបញ្ហាសកលហើយយើងរៀនសម្រួលផ្លូវចិត្តហើយនឹងការប្រឹងប្រែងបន្តទៅទៀតនៅក្នុងធម៌ព្រះអង្គឲ្យយើងមានសេចក្តីសន្តោសដោយព្រះសង្ឃនិមន្តបិណ្ឌបាតអញ្ចឹងបិណ្ឌបាតបានច្រើនក៏ឆាន់តាមច្រើនបាទបិណ្ឌបាតតាមតិចក៏ឆាន់តាមតិចមិនទូមនាស់មិនកើតទុកខ្លាំងនឹងរបស់ហ្នឹងឯងនិយាយចឹងស្រួលសម្រាប់ការនិយាយស្អីប៉ុន្តែដល់ការអនុវត្តជាក់ស្ដែងសម្ពាធផ្លូវចិត្តហ្នឹងវាអត់ព្រមទទួលចាអាកើតទុកហ្នឹងមកភាកធំហ្នឹងក៏ដោយសារយើងអត់ព្រមទទួលស្គាល់ការពិតថាខ្ញុំធ្លាប់តាចាយ20,000ដល់ឥឡូវវានៅសល់តែ10,000 20,000ហ្នឹងខ្ញុំរស់វាមិនកើតណាអញ្ចឹងតើមានការសង្រួមទៅតាមផ្លូវចិត្តដែរថាកលៈទេសៈនេះឥឡូវយើងមិនអាចគ្រាន់តែពង្អួតបង្ហាញគេខាងក្រៅហើយយើងវេទនាខាងក្នុងចិត្តទេហើយខ្ញុំប៉ុណ្ណឹងខ្ញុំមានប៉ុណ្ណឹងខ្ញុំរស់បន្តទៅទៀតហើយផឹងធ្វើបុណ្យធ្វើកុសលបន្ថែមបើកលៈទេសៈហ្នឹងដូចប្រៀបធៀបទៅនឹងដើមឈើដូចដើមឈើវារៀងក្រៀមអញ្ចឹងយើងត្រូវការពោះភូមិស្រោចទឹកដើម្បីឲ្យរស់ឡើងវិញបុណ្យវាខ្សោយពេលហ្នឹងពេលដែលរមិនបានពេលដែលមានបញ្ហាអញ្ចឹងបុណ្យវាធ្លាក់ហើយអញ្ចឹងយើងត្រូវពោះភូមិបុណ្យនឹងឡើងវិញចង់និយាយថាធ្វើបុណ្យថ្មី ហើយធ្វើបុណ្យថ្មីហ្នឹងក៏មិនមែនទៅលក់ផ្ទះលក់ស្បែកមកធ្វើបុណ្យនោះថាថ្វាយអង្គមព្រះបូជាផ្កាដាក់បាតមានសម្លមានអីជូនម៉ែជូនឪចេះសង្រួមកាយសង្រួមចិត្តអាហ្នឹងបុណ្យហ្នឹងជួយជ្រោមជ្រែងឲ្យជីវិតហ្នឹងស្រស់ស្រាយឡើងវិញណាវាខុសពីដែលថារឿងវាពិបាកហើយយើងវាមួម៉ៅសៅមងក្នុងចិត្តអាហ្នឹងយើងធ្វើឲ្យរឿងហ្នឹងវាកាន់តែស្មុគស្មាញហើយវារកផ្លូវទៅមុខអត់ឃើញទេអញ្ចឹងវាតតែយើងរៀនទទួលស្គាល់ការពិតរៀនកំណត់ដឹងថាជីវិតហ្នឹងវាមានពេលបុណ្យឲ្យផលវាមានពេលបាបឲ្យផលហើយដូចទឹកអាឡោកអញ្ចឹងយើងពេលជិះទូកឯពេលទឹកឡើងក៏ឡើងតាមទឹកអាឡោកពេលចុះក៏ចុះតាមទឹកអាឡោកយើងបើប្រកាច់ប្រកិនទៅវាក្លាប់ទូកមានចង់និយាយថាវាមួម៉ៅក្តៅក្រហាយឆ្លោះប្រកែកប្តីប្រពន្ធអាហ្នឹងទូកក្លាប់ហើយប៉ុន្តែបើឧទាហរណ៍ថាឥឡូវវាអញ្ចឹងទៅហើយរឿងហ្នឹងវាអញ្ចឹងហើយតាយើងជាយាមទៅទាំងអស់គ្នាមិនមួម៉ៅមិនខឹងមិនជេរមិនបន្តិចមិនឆ្លោះគ្នាទេពីព្រោះថាមួម៉ៅក្តៅក្រហាយជេរបន្តិចវាបាបអាបាបចាស់ឲ្យផលហើយយើងបង្កើតបាបថ្មីទៀតវាធ្វើឲ្យរត់តែដុនដាបទៅយើងដូរមកវិញមកធ្វើអ្វីដែលជាអំពើល្អជាបុណ្យកុសលការប្រឹងប្រែងការទំនុកម្រងឪពុកម្ដាយតាមសមត្ថភាពបូជាបរតនត្រ័យដាក់បាតធ្វើចិត្តឲ្យជ្រះថ្លាទៅធ្វើទានរក្សាសិលអនាថបិណ្ឌិកសេដ្ឋីពេលគាត់ធ្លាក់ខ្លួនទាននៅតែធ្វើសិលនៅតែរក្សារហូតដល់បុណ្យនឹងជួយឲ្យផលមកវិញរកស៊ីទទួលទានមានបានជាងមុនទៅទៀតអញ្ចឹងជីវិតនឹងវាមានពេលឡើងវាមានពេលចុះអញ្ចឹងប៉ុន្តែភាគច្រើនយើងជួនៅពេលបានឡើងហើយទុកទោមនស្សខ្លាំងនៅពេលដែលវាចុះមកវាអត់ស្មើដោយទឹកចិត្តរបស់ព្រះអរិយៈព្រះអរិយៈពេលលោករកបានទៅគាត់ប្រឹងធ្វើបុណ្យទៅពេលលោករកមិនបានទៅនៅតែធ្វើបុណ្យដដែលហើយឡើងមកវិញទៀតទៅហើយក៏មិនជាដូចថាជាប់ជំពាក់ហើយក៏មិនលោភលន់អីអោបកសោបអីពេកដល់អញ្ចឹងវាធ្វើឲ្យចិត្តហ្នឹងក៏វាមិនសូវកើតទុក្ខខ្លាំងដែរអញ្ចឹងតើញាតិញោមរៀនសន្តោសតាមរូបមន្តរបស់ព្រះព្រះអង្គបដៅភិក្ខុនិមន្តបិណ្ឌបាតបានច្រើនឆាន់តាមច្រើនបានតិចឆាន់តាមតិចអានឹងយើងវាមិនសូវកើតទុក្ខខ្លាំងណាញាតិញោមក្នុងកលៈទេសៈដែលពិបាកហ្នឹងហើយប៉ុន្តែផឹងធ្វើបុណ្យបន្តទៅទៀតខ្នះខ្នែងតទៅទៀតមិនមែនថាមិនបាច់ផឹងឲ្យខ្ជិលតែប៉ុណ្ណឹងទៅមិនមែនទេបាទអញ្ចឹងយើងកាត់បន្ថយការដែលប្រឆាំងនឹងការពិតទៅយើងវាមិនសូវកើតទុក្ខដែរអនុមោទនាមានញាតិញោមសួររឿងដូចថាបជាចិត្តអត់បានវាចេះតែគិតរឿងអត់ប្រយោជន៍រឿងអវិជ្ជមានអីចឹងណាតួនាទីរបស់ចិត្តវាសម្រាប់គិតចឹងហើយប៉ុន្តែបើយើងបដោយវាចេះតែគិតតែប្រេះតែប្រាស់ដូចអានោងអញ្ចឹងវាឡើងទ្រឿងវាចេះតែតោងឲ្យតែមានអីតោងវាតោងហើយជាងតើតែយើងរៀនទាញវាឲ្យមកតោងរឿងល្អល្អអារម្មណ៍ល្អល្អនាំឲ្យកើតចិត្តបុណ្យចិត្តជ្រះថ្លានឹកដល់គុណពុទ្ធពធប្រសង្ឃនឹកគុណលោកឪពុកអ្នកម្ដាយនឹកដល់ទានដល់សិលដល់បុណ្យដល់កុសលដែលយើងបានធ្វើហើយរក្សាហើយនឹកដល់បុគ្គលណាដែលធ្វើឲ្យយើងជ្រះថ្លាក្នុងចិត្តណាហើយបើនឹកក៏នឹករឿងណាដែលធ្វើឲ្យយើងរីករាយចិត្តដែរយើងជៀសផុតពីរឿងដែលយើងទាស់ចិត្តហ្នឹងមិនបានទេគេស្ដីគេថារឿងរ៉ាវខាតបង់អីចឹងប៉ុន្តែថាឲ្យវាជួបហើយឲ្យវាផុតទៅណាឲ្យជួបហើយកើតហើយរលត់ទៅដូចយើងជិះឡានទៅកំពង់សោមឬក៏អង្គរវត្តចឹងតាមផ្លូវយើងឃើញស្អីច្រើនណាប៉ុន្តែឃើញហើយហើយទៅយើងមិនចាប់យកដើមថ្នោតមិនចាប់យកឡានតាមផ្លូវស្ពាយតាមខ្លួនទេវាធ្ងន់វាអាសេមអាសាមយ៉ាងណាក្នុងជីវិតហ្នឹងបើយើងរៀនអនុញ្ញាតឲ្យរឿងដែលយើងជួបហ្នឹងឲ្យវារលត់ទៅរឿងល្អក្តីអាក្រក់ក្តីឲ្យវារលត់ទៅប៉ុន្តែបើថារឿងណាដែលនាំឲ្យចិត្តជ្រះថ្លាយើងតោង យកអារម្មណ៍នឹងមកទុកក្នុងចិត្តមកអញ្ចឹងហើយបានជាយើងមានការធ្វើសមាធិចម្រើនកម្មដ្ឋានឲ្យចិត្តនឹងវាតោងទៅលើរឿងល្អនឹងឲ្យបានយូរឬក៏អារម្មណ៍ណាមួយនឹងឲ្យបានយូរទើបចិត្តនឹងវាស្ងប់ប៉ុន្តែបើយើងទៅប្រឆាំងជាមួយចិត្តមិនបានចិត្តអញចឹងអញចង់ចឹងទេបើឆ្លោះមួយវាអានឹងវាកាន់តែបានចិត្តហើយអញ្ចឹងវាតើតែយើងរៀនអឺមើលចិត្តវិញថាអូចិត្តអញដើរនៅក្នុងផ្លូវខុសគិតអវិជ្ជមានហ្នឹងហាអារឿងគ្រាន់តែជាចិត្តគិតទេកុំចាញ់បោកវាពីព្រោះភាគច្រើនហ្នឹងយើងចាញ់បោកអាចិត្តគិតហ្នឹងវាចេះតែបកើតបន្លាចយើងឲ្យយើងភ័យស្លុតអញ្ចឹងទៅធ្វើអីមិនកើតចាញ់តែបោកវាអញ្ចឹងកំណត់ដឹងថាគ្រាន់តែចិត្តគិតទេនឹងក្នុងធម៌ថាចិត្តទេចិត្តតមតាំងភវិសតិគ្រាន់តែជាចិត្តគិតទេអាហ្នឹងកុំឲ្យចាញ់បោកវាកុំឲ្យចាញ់បន្លាចវាហើយរៀនយកចិត្តហ្នឹងមកតោងក្នុងអារម្មណ៍ដែលនាំឲ្យចិត្តហ្នឹងជ្រះថ្លាបន្តិចម្ដងតិចម្ដងយើងមិនឈ្នះវាទេប៉ុន្តែថាយើងតស៊ូមួយវាតិចតិចទេហើយកុំឆ្លោះមួយវាកុំមួម៉ៅមិនបានអញអញ្ចឹងមិនបានអញអញ្ចឹងមិនកុំឆ្លោះមួយវាអញ្ចឹងព្រោះឆ្លោះវាវាកាន់តែបានចិត្តអញ្ចឹងយើងមានតែរៀនទាញចិត្តឲ្យមកនៅក្នុងអារម្មណ៍ឲ្យមានសេចក្តីជ្រះថ្លាហ្នឹងទីម្ដងទីម្ដងយូរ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 ទៅរៀនស្ដាប់ធម៌រៀនធ្វើសមាធិរៀននិយាយរឿងល្អរៀនអឺខ្សែគប់ជាមួយមនុស្សណាដែលល្អល្អមិនសូវលើករឿងក្តៅក្រហាយនឹងមកអានឹងយើងក៏បានធូរពីភាពអវិជ្ជមានភាពក្តៅក្រហាយការគិតអត់ប្រយោជន៍នឹងមានសតិតាមដានវាហើយមានបញ្ញាជួយពយល់ធ្វើម៉េចចិត្តនឹងកុំឲ្យវាទៅនឹងទៀតគឺទាញវាឲ្យមកនៅក្នុងអារម្មណ៍នាំឲ្យកើតសេចក្តីជ្រះថ្លាវិញអនុមោទនាញាតិញោមមួយចំនួនគឺថាឈឺដឹងខ្លួនតែឯងឈឺចឹងចេះតែភ័យភ័យរឿងខ្លួនឯងឈឺផងភ័យរឿងកូននឹងចៅអីអីផងតែអានឹងវាធម្មតាពុទ្ធជននឹងវាមានអាការភ័យតក់ស្លុតអញ្ចឹងព្រោះគ្រាន់ថាបើយើងឈឺកាយហើយឈឺចិត្តទៀតអានឹងអាជំងឺនឹងកាន់តែដុនដាបវាទល់តែយើងរៀនកំណត់ដឹងថាឥឡូវកាយនឹងវាសម្រាប់តែឈឺអញ្ចឹងឯងពពុទ្ធក៏លោកមានអាពាធរបស់ព្រះអង្គដែរអើមានអាពាធទៅព្យាបាលទៅហៅពេទ្យមកពេទ្យរបស់ព្រះពេទ្យជីវកុមារភ័ព្វហើយដល់ចុងក្រោយទៅក៏មានពេទ្យណាជួយបានព្រះអង្គត្រូវបរិនិព្វានក្នុងបច្ចុប្បន្ន80អានឹងព្រះមកណាអញ្ចឹងរៀនកំណត់ដឹងថាវាជាធម្មជាតិធម្មតាសង្ខាររាងកាយដូចក្អមដូចឆ្នាំងដីអញ្ចឹងយូរយូរទៅវាប្រេះបែកបាក់ទៅប៉ុន្តែឲ្យចិត្តគំនិតហ្នឹងដូចថារឹងប៉ឹងមកយកពុទ្ធពធប្រសង្ឃយកបុណ្យកុសលយកទានយកសិលភាវនាជាទីពឹងខាងក្នុងទៅហើយទៅមុខឆ្នាំងដីហ្នឹងប្រើបានប៉ុន្មានឥឡូវប្រើតាប៉ុន្តែអញរយៈពេលដែលអញរស់ហ្នឹងអញប្រឹងធ្វើបុណ្យធ្វើចិត្តឲ្យជ្រះថ្លាឲ្យសប្បាយកូនចៅគេឃើញយើងសប្បាយចិត្តគេជួយទំនុកម្រុងអាហ្នឹងគេបានបុណ្យគេមិនពិបាកចិត្តណាអាហ្នឹងតែយើងធ្វើទុកក្នុងចិត្តខុសទំនងក្នុងធម៌លោកហៅអយោនិសោមនសិការៈវាធ្វើឲ្យជំងឺហ្នឹងកាន់តែធ្ងន់ទៅធ្ងន់ទៅមានន័យថាឈឺកាយផងថែមទាំងឈឺចិត្តផងអាព្យាបាលក៏មិនជាអាជាឲ្យឆាប់លាប់ឡើងវិញទៀតអញ្ចឹងបាននៅក្នុងក្បួនពេទ្យលោកខាងលិចអីឥឡូវហ្នឹងគេឲ្យអ្នកជំងឺហ្នឹងចេះធ្វើសមាធិចេះសង្រួមចិត្តចេះធ្វើអារម្មណ៍ហ្នឹងឲ្យស្រស់ឲ្យថ្លាឲ្យញ៉ាំបានឲ្យគេងបានអញ្ចឹងណាអញ្ចឹងជំងឺហ្នឹងវាធ្វើឲ្យឆាប់ជាសះស្បើយនៅក្នុងធម៌ព្រះអង្គសម្ដែងអង្គរបស់អ្នកឈឺអញ្ចឹងដែរបើអង្គខាងខុសចេះមិនធ្វើខ្លួនឲ្យសប្បាយទេបាក់ចិត្តទៅហើយបើសប្បាយសប្បាយជ្រុលហូបជ្រុលអីធ្វើអីជ្រុលជ្រុលអាហ្នឹងក៏ធ្វើឲ្យឆាប់ស្លាប់ដែរនឹងធម៌ហ្នឹងក៏សំដែងអញ្ចឹងដែរហើយដូចថាលាក់បាំងជំងឺក៏នាំឲ្យឆាប់ស្លាប់ដែរឈឺហើយមិនងាយជាដែរអញ្ចឹងតើតែរៀន ហ៊ានទ្រាំនឹងថ្នាំផងហ៊ានប្រាប់ជំងឺតាមត្រង់ផងហ៊ានចេះធ្វើខ្លួនឲ្យសប្បាយផងហើយសប្បាយកុំឲ្យជ្រុលពេកផងជារួមមកវិញថាឥឡូវអ្នកណាក៏ឈឺដែរប្រសង់ប្រសក់គ្រូពេទ្យក៏ឈឺរឿងគ្រូពេទ្យអញ្ចឹងទៅគ្រាន់តែយើងកំណត់ដឹងថាឥឡូវឈឺពេលណាទៅព្យាបាលពេលហ្នឹងព្យាបាលហើយមានពេលវេលាប្រឹងប្រែងរកទទួលទានផងពេញតួនាទីជាឪពុកជាម្ដាយផងធ្វើបុណ្យធ្វើកុសលរកទីពឹងខាងក្នុងផងព្រោះទីពឹងខាងក្រៅនេះពឹងមិនបានទាំងស្រុងទេហើយចុងក្រោយទៅពឹងវាមិនបានបដ ாய் ទៅពឹងគេទេពឹងមិនបានពឹងខ្លួនឯងទេចុងក្រោយសល់តែមួយទូកដៃមានបានអីជាទីពឹងបានអញ្ចឹងថាឥឡូវរាងកាយនៅខ្ញុំប្រឹងធ្វើបុណ្យកុសលធ្វើទានធ្វើសិលភាវនាស្ដាប់ធម៌ដើម្បីបានជាទ្រព្យជាប់តាមខ្លួនជាទីពឹងខាងក្នុងយកបរតនត្រ័យជាទីពឹងទីរលឹករឿងរ៉ាវរាងកាយខាងក្រៅនេះត្រូវផ្លាស់ប្ដូរប្រែប្រួលក៏ផ្លាស់ប្ដូរប្រែប្រួលទៅខាត់បានទេព្រះក៏ខាត់បានដែរប៉ុន្តែយើងមានទីពឹងខាងក្នុងហើយកូនចៅគេនៅគេចេះរស់ហើយគេមិនស្លាប់ទៅជាមួយយើងទេបើយើងកើតទុកពេកទៅវល់វក់គេក៏វល់យើងក៏វល់ចិត្តហ្នឹងវាសៅមងតែចិត្តសៅមងអនាគតជាតិអត់ល្អទេប៉ុន្តែបើចិត្តជ្រះថ្លាអានឹងបដិសន្ធិវិញ្ញាណក្នុងលោកខាងមុខហ្នឹងក៏ល្អដែរអញ្ចឹងរៀនធ្វើចិត្តឲ្យរឹងប៉ឹងឲ្យស្រស់ស្រាយមានបរតនត្រ័យមានបុណ្យកុសលជាទីពឹងខាងក្នុងហើយរាងកាយត្រូវប្រែប្រួលដល់ពេលណាក៏ពេលហ្នឹងអាហ្នឹងទើបយើងមិនសូវភ័យតក់ស្លុតបាទអនុមោទនាចិត្តរបស់យើងនឹងដូចវល្លិនងវល្លិតឡាចអញ្ចឹងវាជួយចិត្តតែតោងឡើងវាតោងអារម្មណ៍ហើយវាអត់ចេះប្រកាន់អារម្មណ៍ខាងក្រៅនឹងល្អខកឲ្យវាចេះតែចាប់ហើយបើក្នុងចិត្តនឹងវាសម្បូរភាពសៅមងផងវាជួយចិត្តចាប់ឬក៏ចងចាំរឿងខកខករឿងមួម៉ៅក្តៅក្រហាយអីឆាប់ចងចាំជាប់នៅក្នុងចិត្តណាអញ្ចឹងបើឧទាហរណ៍ថាបុគ្គលនឹងមិនបានអប់រំមិនបានមានសតិស្មារតីជួយទាញចិត្តឲ្យមកគិតរឿងល្អល្អទេអានឹងជីវិតនឹងក្តៅក្រហល់ក្រហាយវាអោបកសោបតែរឿងមួម៉ៅនឹងនៅក្នុងចិត្តនឹងរហូតទៅជាងដេកអោបភ្លើងក្តៅក្រហាយរហូតជាងតើតែយើងហ៊ានទាញចិត្តនឹងឲ្យមកនឹករកអារម្មណ៍ដែលនាំឲ្យកើតចិត្តជ្រះថ្លាឧទាហរណ៍ថានឹកដល់ឪពុកនឹកដល់ម្ដាយនឹកដល់បុណ្យកុសលអំពើល្អនឹកដល់ទាននឹកដល់សិលដែលយើងបានរក្សាហើយនឹកដល់គុណពុទ្ធពធប្រសង្ឃនឹកដល់អារម្មណ៍ណាដែលធ្វើឲ្យចិត្តនឹងជ្រះថ្លារីករាយស្រាលហើយចាក់ឆ្ងាយអំពីរឿងមួម៉ៅក្តៅក្រហាយទាំងអស់នឹងចេញព្រោះចិត្តរបស់យើងនឹងវាច្បាស់លាស់ណាស់វាបើបុណ្យនៅបាបបាបចេញហើយបើបាបចូលមកបុណ្យវារត់ចេញហ្មងអាភាពមួម៉ៅសៅមងនៅអាការរីករាយនឹងអត់នៅជាមួយយើងទេហើយបើយើងមានបញ្ញាស្មារតីអាចដូចថាទប់ស្កាត់ខ្លះនៅអកុសលដែលកើតនៅក្នុងចិត្តនឹងដោយកម្លាំងនៃសតិបញ្ញាមួយយើងទប់ទល់នឹងអារម្មណ៍ខាងក្រៅដូចថាក្នុង Facebook គេជេរគេបញ្ចោកឬក៏រឿងរ៉ាវសៅមងអីទាំងអស់ដែលគេចេះតែបង្ហោះដូចថារឿងសម្រាមអញ្ចឹងចាស់រឿងដែលមិនអត់មានប្រយោជន៍សោះហើយយើងចេះតែទៅតាមដានអានឹងស្មើនឹងចិត្តរបស់យើងคล้ายទៅជារុយចូលចិត្តហិតលិមួកហ្នឹងឯងបើតើយើងរៀនដូរចិត្តហ្នឹងឲ្យវាទៅជាឃុំចូលចិត្តហិតផ្កាវិញផ្កាហ្នឹងបានដល់អារម្មណ៍នាំឲ្យចិត្តហ្នឹងវាផុតស្រឡះពីអកុសលឧទាហរណ៍ថាស្ដាប់ធម៌ឧទាហរណ៍ថាមើលអត្ថបទអប់រំផ្លូវចិត្តវាធ្វើឲ្យចិត្តហ្នឹងវាស្រឡះពីគ្រឿងសៅមងហ្នឹងទៅអារម្មណ៍ហ្នឹងអាចទាញយើងឲ្យទៅក្នុងរឿងអកុសលក៏បាន អារម្មណ៍ទាញយើងឲ្យទៅកើតរឿងកុសលក៏បានព្រោះថានឹកដល់គុណពុទ្ធចុះពុទ្ធោព្រះអង្គត្រាស់ដឹងហើយព្រះអង្គលែងមានទុក្ខទៀតហើយនឹងនឹកដល់គុណព្រះអង្គយើងជ្រះថ្លានឹងព្រះអង្គយើងបាត់អាភាពសៅហ្មងនឹងអូតូម៉ាទិកទៅអញ្ចឹងតើតែយើងប្រយ័ត្នប្រយែងរៀនទាញចិត្តឲ្យមកតោងយកអារម្មណ៍ណាដែលកើតសេចក្តីជ្រះថ្លាឲ្យច្រើនជាងដេកដួលទៅតាមរឿងរ៉ាវដែលធ្វើឲ្យយើងក្តៅក្រហាយអានឹងទើបចិត្តរបស់យើងមិនសូវកើតទុក្ខខ្លាំងហើយមួយទៀតគឺយើងហ៊ានពយល់ចិត្តយើងធ្វើម៉េចឲ្យលះបង់អាគ្រឿងសៅហ្មងខាងក្នុងឧទាហរណ៍ចំណែនគេចឹងទៅគុំចំណែនអីអានឹងបនគេទេខឹងអន់ចិត្តអីអូអានឹងសើភ្លើងអញ្ចឹងបើអន់ចិត្តអីតិចតួចអីបានហើយទាញចិត្តឲ្យមកស្ថិតនៅក្នុងមុទិតាត្រេកអរនឹងគេមាននឹងគេបានផ្សាយមេត្តាឲ្យគេបានសុខបានចម្រើនអញ្ចឹងកុសលនឹងមកជំនួសអកុសលនៅក្នុងចិត្តហ្នឹងអានឹងទើបចិត្តរបស់យើងវាអត់សូវមានព្រាយនៅពីព្រោះអកុសលមួម៉ៅក្តៅក្រហាយទាំងអស់សិតតែជាពូជពងព្រាយវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងហើយបើយើងចេះតែបដោយឲ្យវាមកសន្ធិដ្ឋយើងនឹងក្លាយទៅជាកូនចៅព្រាយមិនខានទេឥឡូវយើងមកធ្វើជាកូនចៅព្រះវិញក្នុងន័យថាឲ្យចិត្តនឹងជ្រះថ្លាមានសតិបញ្ញាកាត់អកុសលនឹងកុំឲ្យវាដេកត្រាំនៅក្នុងចិត្តយើងយូរពេកអញ្ចឹងរុញច្រានវាចេញយើងដាក់នៅបុណ្យកុសលវិញអានឹងជីវិតនឹងវាស្រស់វាថ្លាវាស្រាលមកអនុមោទនា។